អញ្ញាតគ្រប់ព្រះសម្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកម្មការចំណាល់ប្រូខេអភិជនយុធហើយបាទសំឡេងនៅអត្តបត្តិស្រងបាទខ្លៃខ្លៃចំនួន2មកជំរាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបត្តិទី1ចិត្តអីក៏ប្រែផ្សាយយ៉ាងនេះតាំងប៉ាត់ក្មេងប្រុសម្នាក់រងគ្រោះស្លាប់នៅក្នុងរថយន្តត្រូវម្ដាយបង្កើតសម្លាប់សោះព្រោះតែខឹងកូនធ្វើរឿងមួយនេះ អាចមកចង់ទៅស្លាប់កូនបែបនេះទៅវិញបាទប្រិយមិត្តនេះគឺករណីដល់គូឲ្យញាក់ផ្អើលមួយបាទស្រាប់តែម្តាយឯនោះបាទបានធ្វើអត្តឃាតទៅលឺកូនខ្លួនឯងបាទចិត្តយ៉ាងតាមតាមដើមថាតើមូលហេតុអ្វីអត្តបទទី2គ្រូចន់គ្រូនារីដ៏ស្រស់ស្អាតម្នាក់ខំសងសាអង្គុយយំតែម្នាក់ឯងស្រាប់តែមានបរោះចិត្តធาะខ្លាំងៗមកលងលំបន្លំយកទូរស័ព្ទទៅបាត់ lain បានលោទឹក អញមកចង់តែវិញបាទប្រិយមិត្តនេះគឺករណីយវតីវ័យក្មេងម្នាក់ដូចជាតំណងខូចចិត្តមានវិបត្តិអ្វីមួយចង់មកលោទឹកបាទសម្រាប់ខ្លួនតែមានអីត្រូវបានបរោះចិត្តធោះបាទលួងលោមបាទលួចយកប្រសព្ទទៅបាទចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅចិត្តអីក៏ប្រៀបផ្សាយយ៉ាងនេះតាមប៉ិតក្មេងប្រុសរងគ្រោះស្លាប់នៅក្នុងរថយន្ត ត្រូវបានមកដាក់បង្កើតសម្រាប់សោះព្រោះខੰងកូនធ្វើរឿងមួយនេះកាផ្ទឹកត្រូវបានលេត្រតដាងហើយនៅក្មេងប្រុស6ឆ្នាំម្នាក់ប្រទេសឃើញនៅក្នុងឡាននៅស្រុកឡាំកូនខេត្តប្រែតប្រទេសថៃកាលពីថ្ងៃទី2ខែមករាឆ្នាំ2022កន្លងទៅត្រូវមកដាក់បង្កើតរបស់ខ្លួនជាអ្នកសំឡាប់នោះហើយមិនមានចេះឪពុកចង់របស់គេជាអ្នកសំឡាប់តាមការសន្និដ្ឋានដំបូង របស់ប៉ូលេនូឡាយក្មេងប្រុសរងគ្រោះត្រូវបានគេប្រទះឃើញនៅក្នុងឡានសេសានហុងដាចាស់មួយគ្រឿងដែលជារបស់អីពុកចំងរបស់គេហើយបារះជាអីពុកចំងនោះដែរក្រោយមកក៏បានសារភាពថាលោកបានវាយដំនិងទុកកូនចុងខ្លួនចោលនៅក្នុងរថយន្តរហូតដល់ស្លាប់ផងដែរតែទោះយ៉ាងណាក៏ទោះយ៉ាងណាក្រោយការបន្តស៊ើបអង្កេតដែលបានបញ្ជាក់ពីចំនួយអក្សស្រណុំការនគរបាលជាតិបានរកឃើញថាតាមពិតទៅម្ដាយបង្កើតរបស់ក្មេងប្រុសរងគ្រោះទៅវិញនោះ ដូច្នេះអ្នកប្រហាកូនប្រុសខ្លួនឯងនោះទេតាមការបញ្ជាក់របស់ប៉ូលិសបានឲ្យដឹងថាសត្រីចម្មាយបានប្រើទំពក់ឈើភួខោអាវវាទៅលើកបានឹងរាងកាយក្មេងប្រុសរងគ្រោះរហូតតលតតែបាក់ទំពក់ហើយចំពោះចម្លើយសារភិបសត្រីខុសខើរូបនេះបាននិយាយថានឹងបានវែកដំទៅលើកូនកាលពីយប់ថ្ងៃទី1ខែមករាឆ្នាំ2022នោះគឺដោយសារតក្មេងតូចរូបនោះ បន្ទោបង់នៅក្នុងរថយន្តបាទប្រិយមិត្តនេះគឺតកតងនឹងហេតុការណ៍កាត់ឡើងនៅឯប្រទេសថៃនោះទេករណីសក្តិម្នាក់បំនាំមិនវាយសម្រាប់អីនោះទេជលដៃបាទរហូតដល់ស្លាប់បាត់បង់កូនបាទប៉ិតជាគូឲ្យស័ព្ស្ដាយអង្គព្រិយមិត្តសូមបញ្ចប់នៅអ ઠવા တ်នេះហើយយើងមកតាមដាននៅអ ઠવા တ်មួយទៀតគ្រូជន់គ្រូហើយនារីស្រស់ស្អាតម្នាក់ខំសងសាអង្គយងតែម្នាក់ឯងត្រាប់តែមានបរោះចិត្តធาะคล้ายๆមុខលងលំបំឡំលួចយកទូរស័ព្ទទៅបាត់ ត្រឡាញ់បានលោតទឹកទៀតហើយនឹងពេញការទៅវេលាម៉ោង7:00ព្រឹករំឡងអត្រាធានចូលថ្ងៃទី5ខែមករាឆ្នាំ2022មេនារីដោះស្បែកស្អាតម្នាក់ត្រឡាញ់ភេទដូចគ្នាបានក្តឹកក្តីប៉ុនប៉ងលោតទឹកសម្រាប់ខ្លួនប៉ុន្តែมันបានសម្រេច បានសារតែមានបុរាជចិត្តធေါ်คล้ายៗមកលងលំហើយបានលំលើកយកទូរស័ព្ទទៅបាត់នេះជាមូលហេតុដែលលោកតឹកមិនបានសម្ដេចដែលហេតុការនេះបង្កឲ្យមានការផ្ញាក់ផ្អល់ការទៅវេលាម៉ោង7:00រំលងអត្រេតជាចូលថ្ងៃទី5ខែមករាឆ្នាំ2022នៅចំណុចលើស្ពិនជ្រៅចង្វាចាស់ស្ថិតនៅក្នុងសង្កាត់ស្រះចោហាន់ដូនពេញរាជនីយភំពេញយ៉ាងណាមិញតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានារីដែលខូចចិត្តខាងលើបានយំរៀបរាប់ថា រោគនេះបានប្រឡាញ់ជាមនុស្សស្រីស្រឡាញ់ភេទដូចគ្នាហើយបុរាណហេតដែលធ្វើឲ្យនាងទៅចិត្តក្តឹកខ្លៃប៉ុនប៉ងបញ្ចប់ជីវិតបែបនេះគឺដោយសារតែនាងតាមទាន់សង្សាកំពុងលួចលាក់តាក់តងស្នេហាជាមួយសង្សាថ្មីនៅក្នុងផ្ទះស្នេហ៍នៅម្ដុំផ្សារសូរិយាទន្ទឹមនឹងនេះដែរនារីខាងលើក៏បានបន្តថាដោយសារតែនាងឃើញសកម្មភាពបដาะបដភ្នែកពេកខំស្មោះនឹងគេចុងក្រោយត្រូវគេបោកប្រាស់ហើយទៅបងនាងអង្គយុំសោកសៅតែម្នាក់ឯង រំពេចនោះស្ដាប់តែឃើញបារម្ភមិនស្គាល់អតសញ្ញាណមកដងលំងាងនឹងបានឡោះយកទូរស័ព្ទមួយគ្រឿងរបស់នាងទៅបាត់ច្រមោលនេះកាន់តែធ្វើឲ្យនាងជាចាប់ទៅនាងសម្រេចចិត្តមកលោកតឹកសម្រាប់ខ្លួនតែมันបានសម្រេចក្រៅកាត់ហេតុនរេក្តតខ្ល័យខាងលើត្រូវបានសមាជិកនាំទៅប៉ោះលោកកោបាស្រះចោចដើម្បីធ្វើការណែនាំតកតងទៅសច្ញាបឲ្យមកទទួលនាងត្រឡប់ទៅវិញបាទប្រិមិត្តនេះគឺករណីប្លាយៗមែនតើនរេវ័យក្មេងម្នាក់បាទចောင်းលោកតឹកសម្រាប់ខ្លួនក៏ព្រោះតែខាងសងសា ចងសានោះគឺជាស្រីដូចគ្នានោះទេបាទស្រីស្រលាញ់ស្រីហ្នឹងណាបាទបែរជាត្រូវបរិះចិត្តផលខ្លាំងៗមកលងលងបាទលួចយកទូរស័ព្ទទៅបាក់អរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបតខ្លីៗតាំងពីនេះ បាទអញ្ញាតក៏ເປັນសុប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសស្វាកុមមកកាន់ឆ្នោត Pro KX អភិសាញយុតិធ័យបាទសំឡឹកនៅអត្តបតស្រង់បាទខ្ល្លៃៗចំនួន2មកទម្រៀបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្តបតទី1សម្តេចតាចោមានប្រសាះរំលឹករឿងលោកវិលៀមកំថ្លោបបបុលអាយដាមហ៊ុនម៉ាណែតបាទប្រកួតគ្នាបាទប្រិមិត្តនេះគឺតតទៅនឹងការលើកឡើងរបស់សម្តេចតាចោដែលរំលឹកទៅដល់បាទប្រធានគណៈបកផ្នែកក្រៅ លោកវិលលៀមកំដែលថ្មីថ្មីនេះលោកវិលលៀមកំបាទចាប់ចោតពីឯជាផ្លន់នោះដែលបានផ្លន់បាទផ្ទះលោកចំទេវអុកញាអានជិមៃហើយយើងមិនដឹងថាលោកកាត់តោះបាទបែបណានោះទេឥឡូវនេះសម្តេចតេជោបានរំលឹកឈ្មោះបាទលោកវិលលៀមកំបែបណាទៅបាទទីទៀតយើងមកតាមដានលំអិតបន្តទៀតអ ઠવા ទី2លោកស្រីត្រីសុផានិតចេញមុខការពីប្អូនគណៈដែលមានជំនឿចិត្តដើមភិកតិចដាក់ពេលបណ្ដឹងសាច់ឈាមរបស់ខ្លួនបាទដូចតែប្រិមិត្តបានទាំងហើយថាលោកស្រីត្រីតាណា ត្រូវបានអជិនជាតិដើមភេតិកប៉ពូនង12កុម្ភៈបានដាក់ពាក្យប្តឹងលោកសៃតកតលនឹងការប្រាស្រះពាក្យសម្តេចដែលនាយពីមៅប៉ប្រៀបធៀបទៅនឹងភ្នងបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅសម្តេចឯកជោហ៊ុនសែនមានប្រសាសន៍រំលឹករឿងលោកវិលៀមកំធ្លាប់ប្របុលអាចដំហ៊ុនម៉ាណែតប្រកួតគ្នានៅព្រឹកថ្ងៃពុ த் 3រោចខែអស្សុដឆ្នាំឆ្លូវត្រៃស័កពុទ្ធសក្ការ2565ត្រូវនឹងថ្ងៃទី5ខែមករាឆ្នាំ2022នេះ សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដល់ក្បំផ្ពោះក្នុងកម្មវិធីប្រកលប្រាក់រង្វាន់ជួនដល់កីឡាករនីអុកស្រីម៉ុំបន្ទាប់ពីដណ្ដើមមេដាយមាសពិភពលោកពីការប្រកួតបៃតង់នៅទីក្រុងសាន់តាសុលសាណាប្រទេសអេស្ប៉ាញកាលពីខែវិច្ឆិកាឆ្នាំ2021កន្លងទៅសម្ដេចតេជោហ៊ុនសែនប៉ັດជាសម្បថរិច្អេរីនិងអបអសាតោចំពោះចិត្តលេចភីកីឡាករនីអុកស្រីម៉ុំនិងលោកគ្រូបង្រឹក បានខិតខំរហូតទៅបានមេដាច់មាសជួយដល់ជាតិមិត្តភូមិពេលនេះសម្តេចឯកជោបានចាត់តុកការដំឡើងបានមេដាច់មាសពិភពលោករបស់ករណីអុកសេងម៉ុងក៏ដូចជាកីឡាករនិងកីឡាករករណីដតៃទៀតគឺជាកិត្តិយសរបស់ជាតិទាំងមូលថ្លែងក្នុងឱកាសនេះដែរសម្តេចឯកជោបានលើកឡើងអំពីលោកសុកសវណ្ណវឌ្ឍនាសាបងដែលជាមេខ្លោងចាប់ផ្ដើមផ្ទះអ្នកលក់អនឡាញល្បីឈ្មោះអានជមី ដែលការពិអំឡងប្រហែលឆ្នាំ2016 2017 2018នោះលោកវិលៀមកំលោកបបុលលោកហ៊ុនម៉ាណែតប្រកួតគ្នាប៉ុន្តែសម្តេចតបទៅវិញថាបើចង់ប្រកួតជាមួយកូនប្រុសច្បងរបស់សម្តេចគឺតើតែកលោកវិលៀមកំទៅប្រឡងឆាត់យកជាមួយមិនសិនព្រោះហ៊ុនម៉ាណែតមានជំនាញខាងលោកឆាត់យកបាទព្រមិិតនេះគឺតកតនឹងសម្តេចឯកជោនៅក្នុងកម្មវិធីឱកាសនៃការប្រគល់ពិន្ទុរង្វាន់ដល់គណៈកម្មការ ដល់កាលការណ៍នេះអុកស្រីមុំសម្ដេចបានរំលឹកឈ្មោះលោកវិលៀមកំដែលគេស្គាល់ថាជាមេគណៈបុរាណដែរបាទសិនជាចង់ប្រកួតជាមួយអាចារ្យដាំហ៊ុនម៉ាណែតបាទតោះតតែទៅលូតបាទឆាត់យ៉ងបាទរៀនលូតឆាត់យ៉ងអញ្ចឹងសិនបាទនេះជាការលើកឡើងរបស់សម្ដេចអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតលោកស្រីត្រីសុផានិតចញមុខការពៀរប្អូនគណៈដែរមានជំនាញចិត្តដើមពិសេសដាក់ពាក្យបង្ង បានដឹងសាច់ញាតិរបស់ខ្លួនព្រមជាច្បាស់ជិះបានដឹងរិទ្ធមកខែអំពីតំណអ្នកដំណងអ្នកលោកលេអនឡាញដល់ល្បិចឈ្មោះគឺអ្នកនាងត្រីសុផានិតជាមួយនឹងថៅកែពេជ្រលោកស្រីកฤษណាដែលពួកគេទាំងពីរអ្នកគឺជាបងប្អូនបង្កើតនឹងគ្នាប៉ុន្តែអរិយៈពេលការកន្លងទៅអ្នកទាំងពីរមិនត្រូវរើគ្នានោះទេគឺឆ្លោះគ្នាហើយរហូតដល់ការបង្ដឹងបដោះគ្នាតាមទៀតផងយ៉ាងណាមិញទូបីជិះធ្លាប់មានបញ្ហានិងផ្អើលទៅលើបណ្ដាសង្គមក៏ប៉ាត់មិនប៉ុន្តែពេលនេះអ្នកទាំងពីរបានចောက်សំរងគ្នាវិញហើយដោយព្រមបំភ្ល ហើយចាប់ផ្ដើមមានដំណាក់តំណងល្អជាមួយគ្នាជាថ្មីក្នុងនាមជាបងប្អូនដ៏ល្អដែលកើតចាញ់ទៅផ្ទៃតែមួយនេះជារឿងមួយដែលកោអរំភើបចិត្តចំនួនពួកគាត់តាំងពីខាងណាតំណឹងនេះដែរលោកស្រីត្រីសុផានិតដែលត្រូវជាបងស្រីរបស់លោកស្រីធីដាណាបានចេញមកខ្លាយវិយ្យាការពេលប្អូនស្រីតេតឹងនឹងប្រជាសហគមន៍ចំណិត្តដែនភេតិចប្នង12កុម្ភៈក្នុងនៅរតនគិរីបង្ឹងលោកស្រីធីដាណាអភិបតច័យប្រមាតមគ្គយជាសារធារណៈប្រតិកម្មពីថ្ងៃទី22ខែធ្នូឆ្នាំ2021 ក្នុងប្រព័ន្ធសាផ្សាយសង្គមរបស់ហ្វេសប៊ុកត្រីដាណាកាលរឿងនេះបានកើតឡើងលោកស្រីត្រីសុផានិតបានលើកតកម្មប្អូនស្រីនឹងនិយាយពីការបាច់បាក់គ្នាពីមុនមកមានបងប្អូនណាដែលមានបញ្ហានឹងគ្នាសោះនោះឡើយទោះបីរស់នៅជាមួយឪពុកម្ដាយបងប្អូនត្រូវមានមាត់កដាក់គ្នាបន្តិចបន្តួចនេះជាការលើកឡើងរបស់គាត់បាទព្រមិទ្ធនេះគឺតាក់ទើនឹងលោកស្រីត្រីសុផានិតដែលជាបងស្រីលោកស្រីត្រីដាណាបានចេញមកនិយាយរៀបរាប់ការពីបងស្រីដោយ កករណីចន្ទជាដើមភិក្ខុទី12ព្រះសាអរគុណព្រះមេត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខៃខ្លីទាំងពីរនេះ